មើលឃ្លីបបានតែ15នាទីបាទថ្មីថ្មីនេះដូចបងប្អូនឃើញស្រាប់ហើយលោកហ៊ុនសែនកាន់តែឈួតវង្វេងបាទរហូតដល់ប្រកាសមិនឲ្យបងប្អូនខ្មែរទៅផ្សងព្រេងទៅសហរដ្ឋអាមេរិកដែលជាកន្លែងគ្រោះថ្នាក់បាទនេះជាការផ្សាយជាសាធារណៈមួយរបស់អ្នកដឹកនាំខ្មែរដែលខ្ញុំយល់ឃើញថាពិតជាឆោតមែនទែនបាទអ្នកដឹកនាំប្រទេសទាំងអស់នៅតំបន់អាស៊ានគេមិនដែលធ្វើអញ្ចឹងទេសូម្បីតែកុម្មុយនីសចិនយួនក៏ដោយគេមិនដែលយកគំនុំផ្ទាល់ខ្លួនរបស់ខ្លួនយកទៅទប់ទល់ជាមួយនឹងមហាអំណាចអាមេរិកាំងដែលជាការមួយមិនត្រឹមតែខូចប្រយោជន៍ដល់ខ្លួននិងគ្រួសារទេបាទដល់ជាតិទាំងមូលនិងបងប្អូនខ្មែរខ្លះដោយបងប្អូនឃើញស្រាប់ហើយសភាពការជាច្រើនដែលកំពុងតែចោតហើយមានចំណុចខ្លះក្រោយពេលដែលហ៊ុនសែននិយាយភ្លាមអ្វីៗនឹងគេនឹងធ្វើតាមផ្លេតបាទដោយថ្មីថ្មីនេះហ៊ុនសែនហាក់ដូចជាបញ្ជាឲ្យអគ្គបញ្ជាការកងទ័ពបាទដើម្បីធ្វើការប្តឹងចំពោះលោកសំនឹងស៊ីក្នុងករណីថ្មីមួយទៀតតាក់ទងនឹងកងទ័ពដែលភ្លាមនេះលោកប៉ុលសឿនបាទបានបញ្ជាឲ្យមេធាវីរបស់ខ្លួនដើម្បីប្តឹងលោកសំនឹងស៊ីបាទដែលជាវប្បធម៌ទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីដែលមិនចំណេញទេបាទដែលមិនចំណេញអ្វីតលតែសោះហើយខ្ញុំមិនដឹងថាតែមេធាវីនៅក្នុងរបបហ៊ុនសែនដែលបម្រើហ៊ុនសែនទាំងគីតិចទាំងមេធាវីកងទ័ពរៀនពីមហាវិទ្យាល័យច្បាប់ណាទេបាទគេមិនទុកឱកាសគេមិនទុកមុខងាររបស់គេដើម្បីប្តឹងទៅជនជាតិដតីជនជាតិបរទេសជាពិសេសយួនដែលកំពុងតែមានផែនការលេបទឹកដីខ្មែរនិងក្រោមផែនការបង្កាត់ពូជសាសន៍ដែលថ្មីថ្មីនេះសូម្បីតែអាដាមសេនីសុកផលដែលជាអគ្គបញ្ជាការរងនៃកនៃស្នងការនគរបាលជាតិជាអគ្គនាយកផ្នែកអន្តរប្រវេសន៍ក៏បានប្រកាសថាជនជាតិដែលធ្វើអន្តរប្រវេសន៍ខុសច្បាប់ក្តីស្របច្បាប់ក្តីមកក្នុងប្រទេសកម្ពុជាយើងគឺជនជាតិវៀតណាមគឺយួនបាទតើហេតុអ្វីណាតើប្រព័ន្ធច្បាប់របស់រដ្ឋាភិបាលហ៊ុនសែនដែលពូកែប្តឹងដែលប៉ូលីសពូកែចាប់ពូកែបំភ័យពូកែរករឿងអ្នកជាតិនិយមនោះតើអស់លោកទាំងនោះគេធ្វើការដើម្បីបំរើអ្នកណាបាទណាដោយបងប្អូនឃើញស្រាប់ហើយសូម្បីតែអាដាមសេនីសុកផលក៏បានប្រកាសណាដែលជាអគ្គនាយកនៃប៉ូលីសផ្នែកអន្តរប្រវេសន៍បាទក៏បានប្រកាសហើយថាជនជាតិដែលមករស់នៅប្រទេសកម្ពុជាច្រើនជាងគេខុសច្បាប់និងមិនខុសច្បាប់គឺយួនបាទដូច្នេះយើងឃើញមេធាវីដូចជាគីតិចជាដើមដែលខ្ញុំជឿជាក់ថាទៅអនាគតណាយើងនឹងធ្វើការប្តឹងចំពោះមេធាវីគីតិចមេធាវីទាំងឡាយណាចៅក្រមទាំងឡាយណាដែលបានធ្វើឲ្យមានការឈឺចាប់កាត់ក្តីដោយអយុត្តិធម៌កាន់ក្តីដោយអយុត្តិធម៌ពេលនោះយើងនឹងមានច្បាប់មួយប្តឹងមេធាវីទាំងនោះបាទចៅក្រមទាំងនោះនាយប៉ូលីសនាយទាហានទាំងនោះតាមច្បាប់បាទដើម្បីទារជំងឺចិត្តហើយនឹងដាក់ទោសនេះមិនមែនជាការសងសឹកទេគឺជាសង្គ្រាមច្បាប់មួយដោយបងប្អូនឃើញស្រាប់ហើយថ្មីថ្មីនេះ
ក្រសួងការបរទេសអាមេរិកបានប្រកាសណាអំពីទឹកតការបាទទឹកតការចំពោះមន្ត្រីក្នុងប្រទេសកម្ពុជាទាំងឡាយណាដែលធ្វើឲ្យដំណើរលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាថយឬក៏ធ្វើឲ្យលទ្ធិប្រជាធិបតេយ្យត្រូវបាត់បង់បាទហើយមានគេសួរខ្ញុំថាចុះតំណាងរាសរបស់ហ្វាន់ណំពេចនៃក្រមព្រះសំទោសនៃសម្ដេចសម្បកណែមរណរិទ្ធដែលថ្មីថ្មីនេះ40ប្រមាណរូបនោះតើអាចជាប់តាក់ទងនឹងការដាក់ទណ្ឌកម្មផ្នែកទឹកដីការរបស់អាមេរិកដែរឬទេបាទសូមបងប្អូនសម្លឹងមើលពួកទាំងនោះសិតតែជាពួកដែលហ៊ុនសែនប្រើប្រាស់បាទជាសម្បកណែមសម្បកជែកឬស្លឹកជែកណាដែលលួចដែលតំណាងឲ្យចៅបាទលួចរបស់ចៅដូច្នេះពួកនោះក៏មិនអាចរួចខ្លួនអំពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដែរបាទធ្វើឲ្យខូចដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាទពាក្យនេះជ្រៅជ្រះណាស់សូមបងប្អូនពិចារណាតំណាងរាសទាំង44រូបរបស់គណៈបកហ្វិនអំពេចមានតំណាងរាសខ្លះក្មេងចំនួនក្រោយបាទដែលសូម្បីតារណរិទ្ធមិនស្គាល់ផងបាទខ្ញុំជឿជាក់ថាតំណាងរាសណាមួយរូបដែលខ្ញុំឧទាហរណ៍គឺឈ្មោះអង្គសម្បូរបាទអង្គសម្បូរនេះខ្ញុំជឿជាក់ថាប្រកបជាមនុស្សដែលខ្ញុំស្គាល់ច្បាស់ណាស់ណាហើយកាលពី 3-4 ឆ្នាំមុនមានជាប់ឈ្មោះនៅក្នុងអង្គភាពពុករលួយបាទគឺនៅពេលដែលម្នាក់នេះធ្វើការនៅក្រសួងសុខាភិបាលផ្នែកជំងឺអេដមាន2នាក់បាទខ្ញុំឃើញឈ្មោះអង្គសម្បូរមួយតែឥឡូវនេះអង្គសម្បូរបែជាមកខ្លាយជាតំណាងរាសសម្បកតំណាងរាសស្លឹកជែករបស់រណរិទ្ធដែលម្នាក់នេះណាដែលមិនមែនជាអ្នកនយោបាយទេបាទមិនមែនជាអ្នកនយោបាយទេមិនដឹងជាចូលគណៈបកហ្វិនអំពេចពីអង្ការទេបាទបើសិនជាអង្គសម្បូរដែលខ្ញុំស្គាល់កាលពីឆ្នាំ1981ដែលធ្លាប់ធ្វើការនៅពាណិជ្ជកម្មក្រុងកំពង់សោមឆ្នាំ80-81ហើយដែលជាណាកីឡាករវ័យសៃមួយរូបណាអតីតកីឡាករវ័យសៃនឹងជាអតីតមន្ត្រីនៅក្រសួងសុខាភិបាលផ្នែកជំងឺអេដបាទដែលប្រមាណឆ្នាំមុននោះមានរឿងរ៉ាវអំពីអំពើពុករលួយឥឡូវស្រាប់តែឈ្មោះនេះមកคล้ายជាតំណាងរាសនៅក្នុងគណៈបកហ្វិនសំពេចដែលជាស្លឹកជែកបាទតំណាងរាសស្លឹកជែកដូច្នេះមានបងប្អូនខ្លះគេសួរខ្ញុំថាចោះតំណាងរាសរបស់ហ្វិនអំពេចរបស់រណរិទ្ធដែលទៅបង្កើតថ្មីអាចនឹងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មផ្នែកទឹកដីការដែរទេគឺពិតជាមានបាទឥឡូវនេះស្រុកយើងសន្តិភាពឥឡូវនេះអំណាចក្រោមអំណាចរបស់ហ៊ុនសែនបន្តិចទៀតបើសភាពការនយោបាយនៅប្រទេសកម្ពុជាមានភាពមួយនៅក្នុងករណីអសន្តិសុខដូចឆ្នាំ97-98អ្នកទាំងអស់នោះមានតែទៅស្រុកយួនបាទហើយឈ្មោះខាន់សវណ្ណដែលជាមនុស្សចេញមុខប្រឆាំងនៅអាមេរិកខ្ញុំបានផ្ញើឃ្លីបរបស់ខាន់សវណ្ណទៅ website ស្ថានទូតអាមេរិករួចហើយនៅពេលដែលខាន់សវណ្ណបាននិយាយកាលពីប្រមាណខែមុនអំពីការចង់យកគ្រាប់បែកគីមីយកទៅបន្ទោសនៅឯស្ថានទូតអាមេរិកបាទឈ្មោះខាន់សវណ្ណគឺបើមានការអ្វីមានតែរត់ទៅស្រុកយួនបាទឬទៅចិនឬទៅរុស្ស៊ីបើមកប្រទេសថៃក៏មិនរួចខ្លួនដែរខ្ញុំគ្រាន់តែជម្រាបដូច្នេះ
ថ្មីថ្មីនេះសូមបងប្អូនស្ដាប់ណាខ្ញុំនឹងនិយាយអំពីរឿងលោកប៉ុលសរឿនបន្តិចបាទព្រោះឥឡូវនេះលោកប៉ុលសរឿនបានធ្វើតាមហ៊ុនសែនហើយមួយរយៈនោះអ្នកដែលចុះហត្ថលេខាឲ្យយួនដើម្បីបើកប្រតិបត្តិការរកឆ្អឹងខ្មោចយួនដែលងាប់បាទកាលពីឆ្នាំ70ក្តី75ក្តីគឺលោកប៉ុលសរឿននេះឯងជាអ្នកចុះហត្ថលេខាជំនួសទាបាញ់បាទដូច្នេះលោកប៉ុលសរឿនខ្ញុំសូមជម្រាបជូនបងប្អូនថាឥឡូវនេះគាត់មានប្អូនថ្លៃគាត់បាទមានចំការកស៊ូនៅបបលិនអណ្ដូងរ៉ែទាំងគុណគីមគឺមានទាំងអស់ណាភ្នំទាំងឡាយដែលតាក់ទងនឹងការធ្វើពាណិជ្ជកម្មជាមួយចិនយួនសិតតែអដំសណីទាំងនោះកាងបាទដូច្នេះអដំសណីទាំងនោះមានអ្វីធ្វើក្រៅពីបំរើនយោបាយរបស់ហ៊ុនសែនតែប៉ុណ្ណោះបាទនិយាយអំរឺអំពីរឿងលោកប៉ុលសរឿនខ្ញុំបានធ្លាប់និយាយរួចហើយខ្ញុំមិនដែលស្គាល់ឈ្មោះប៉ុលសរឿនទេបាទនៅឆ្នាំប្រហែលជា90 91ខ្ញុំជួបប្អូនម្នាក់ខ្ញុំនិយាយម្ដងរឿងនេះបាទនៅ LA បាទបាននិយាយប្រាប់ខ្ញុំពីឈ្មោះប៉ុលសរឿនព្រោះប្អូននោះនៅឆ្នាំ75ជាអតីតយោធាបាទឬកម្មករមកធ្វើការនៅក្រុងភ្នំពេញគាត់បានប្រាប់ខ្ញុំថានៅពេលដែលសម្ដេចស៊ីនុបានយាងមកស្រុកខ្មែរនៅឆ្នាំ1975ខែធ្នូបាទអ្នកដែលរៀបចំយោធាខ្លះដែលមិនមែនជាព្រះសង្ឃដែលជាមិនមែនជាសិស្សនិស្សិតឲ្យស្លៀកពាក់ជាស្បង់ឲ្យនារីយុវនារីយុវជននៃកងទ័ពខ្មែរក្រហមចំនួនហ្នឹងស្លៀកពាក់សបាទពាក់អាវសសំពត់របៀបកូនសិស្សនឹងមានប្រសង់ដើម្បីបន្លំភ្នែកគណៈកម្មការរបស់សម្ដេចស៊ីនុដែលយាងមកពីក្រុងប៉េកាំងគឺលោកប៉ុលសរឿននេះឯងដែលជាអ្នករៀបចំបាទបានន័យថាលោកប៉ុលសរឿនជាអតីតខ្មែរក្រហមមួយរូបមេបញ្ជាការខ្មែរក្រហមមួយរូបបើមិនមានខួរក្បាលជាយួនទេមិនអាចកាន់កងទ័ពរហូតដល់សប្តាហ៍ថ្ងៃហើយបំរើនយោបាយដែរណានយោបាយរបស់យួនដែរដូចបងប្អូនឃើញស្ដាប់សប្តាហ៍ថ្ងៃនេះអ្នកដែលចេញមុខប្តឹងលោកសំរង្ស៊ីគឺលោកប៉ុលសរឿនបាទដូច្នេះលោកប៉ុលសរឿនជាអតីតមេខ្មែរក្រហមមួយរូបបាទដែលចាំស៊ីឡាក៏មិនតែមិនស៊ីឡាទេឥឡូវនេះណាមានបងប្អូននៅរដ្ឋតិចសាសបើកលូណាត់ជាច្រើនកន្លែងបាទហើយប្រហែលជាប្រពន្ធគាត់នៅអាមេរិកផងដូច្នេះច្បាប់ដែលតាក់ទងនឹងទឹកតការទាំងក្មួយហ៊ុនសែននាងម្នាក់ដែលកូនលោកស្អីឈ្មោះនឹមអតីតទូតណានិន្ទរាដែលកាលនោះបានដើរថតអំពីហូមលេសណាភាពទូរគតនៃជនជាតិអាមេរិកនៅទីក្រុង LA បាទនាងម្នាក់នោះក៏អត់ម្នាក់ហ្នឹងក៏រួចខ្លួនដែរព្រោះគេនិយាយថាគ្រួសារបាទណាធ្វើដំណើរធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទាំងមន្ត្រីជាន់ខ្ពស់និងគ្រួសារដូច្នេះគ្រួសារមន្ត្រីក្នុងគណៈបកប្រជាជនទាំងឡាយបាទដែលបានមករស់នៅអាមេរិកទាំងក្មួយទាំងមករៀននឹងមានបញ្ហាបន្តិចម្ដងស្ទឹបបាយស្ទឹបបាទហើយបើមានអ្នកណាប្តឹងគឺសំណុំរឿងនោះកាន់តែឆាប់ដូច្នេះខ្ញុំសូមជម្រាបថាលោកហ៊ុនសែនបានយករឿងរបស់ខ្លួនបាទយកមកផ្ទាប់ជាមួយនឹងរឿងឧត្តមសេនីយ៍ទាំងឡាយដូច្នេះឧត្តមសេនីយ៍ភាកច្រើនមានគុណគីមប៉ុលសរឿនហ៊ីងមុនហៀងលក្ខណៈបាទសុទ្ធតែអតីតជនពាលបាទជាជនអវិជ្ជា
ចូលបំរើបដិវត្តជំនាន់នោះមិនមែនជាមនុស្សដែលមានជាសិស្សនិស្សិតទេបាទសត្វតែជាអតីតចៅដូចជាហេងសំរិនជាដើមចៅលួចគោអតីតជនពីលមានរឿងចំនួនសម្ដេចស៊ីនុណាសម្រាប់គេប្លន់រត់ទៅធ្វើបដិវត្តចូលជាមួយយួនណាដូចជាគុនគីមពលសរឿនហ៊ីងមហៀងជាដើមសូមបងប្អូនសិក្សាទៅអំពីប្រវត្តិនៃឥដាំសនីនៅក្នុងគណៈបពាជនខ្លះដែលជាអតីតពួកខ្មែរក្រហមអត់មានប្រវត្តិល្អទេបាទប៉ុន្តែហ៊ុនសែនបានបន្តយួនបានបន្តឲ្យខ្លាយជាឥដាំសនីហើយបានបើកភ្លើងខៀវឲ្យរកស៊ីគ្រប់យ៉ាងបាទលក់កັບព្រៃឈើលក់រ៉ែកាងគ្រប់យ៉ាងណាឥឡូវសូមបងប្អូនស្ដាប់អំពីមេធាវីរបស់កងខេមរៈភូមិន្ទដែលប្តឹងលោកសំរងស៊ីថ្មីនេះបាទសូមស្ដាប់លោកវងភក្តីមេធាវីតំណាងឲ្យអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទបានគូបញ្ជាក់ថាពាក្យបណ្ដឹងរបស់អគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទមិនបានទាមទារសំណងអ្វីទេក្រៅតែពីទាមទារឲ្យតុលាការអនុវត្តច្បាប់ឲ្យបានខ្លាំងចំពោះការលើកឡើងរបស់លោកសំរងស៊ីការលើកឡើងរបស់លោកសំរងស៊ីដែលត្រូវបានលោកមេធាវីចាត់ទុកថាធ្វើឲ្យប៉ះពាល់ខ្លាំងដល់សន្តិសុខជាតិនោះព្រោះជាសម្ដីមានចរិតញុះញង់ដល់កងកម្លាំងប្រដាប់អាវុធមិនឲ្យស្ដាប់តាមបញ្ជារបស់ប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនដូច្នេះតុលាការគួរតែចាត់ការលើរឿងនេះជាបន្ទាន់ព្រោះបានប៉ះពាល់ដល់សន្តិសុខនៃរដ្ឋមិនដឹងជាមេធាវីនឹងរៀនពីមហាវិទ្យាល័យណាដែរអាវងផ្អែភក្តីណាស្អីណាគីតិចជាដើមមិនដឹងជារៀននៅចេញវាមហាវិទ្យាល័យណាដល់គ្រូណាទេអត់មែនទេបាទគ្រូណាឬក៏នៅមហាវិទ្យាល័យច្បាប់ណាដែលឲ្យមនុស្សទាំងអស់នេះខ្លាចជាមេធាវីបាទបាទហើយនេះជារឿងមួយដែលខ្ញុំនិយាយចឹងការសងសឹកគ្នាគ្មានថ្ងៃបញ្ចប់ទេប៉ុន្តែខ្ញុំសូមជម្រាបជូនបងប្អូនថាអ្នកដែលដើរតាមហ៊ុនសែនតាំងប្រមាណថ្ងៃក្រោយបើមានបញ្ហាអីវាអាចរួចខ្លួនខ្លះតាមរយៈការសងជំងឺចិត្តការសុំទោសបាត់ណាប៉ុន្តែប្រយោជន៍ធំបំផុតនោះគឺប្រទេសជាតិខ្មែរបាទគេនឹងធ្វើជាដំណាក់កាលបាទក្រោយពីការបង្កក់ទ្រព្យសម្បត្តិការភ្ជួបទឹកតការចំពោះមន្ត្រីនៅក្នុងគណៈបកប្រជាជនដែលធ្វើឲ្យខូចដល់ដំណើរការប្រជាធិបតេយ្យណានៅទីបំផុតសម្ព័ន្ធមិត្តរបស់អាមេរិកកាំងទាំងអស់ជប៉ុនថៃម៉ាឡេបារាំងណាអាល្លឺម៉ង់អូស្ត្រាលីកាណាដាគេនឹងថាក់តាមអាមេរិកឯងបាទប៉ាព្រោះប្រទេសនីមួយៗមានសម្ព័ន្ធមិត្តដែលសពថ្ងៃនេះអាមេរិកកាំងចង់ឲ្យតំបន់អាស៊ានមួយក្លាយជាតំបន់សេដ្ឋកិច្ចដែលគោរពលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនឹងជាតំបន់សេរីបាទប៉ុន្តែវាទាស់ចិនវាទាស់យួនខ្មែរលាវណាវាប្រទៀងប្រទង់គ្នាបាទណាប្រទៀងប្រទង់គ្នាព្រោះចិនវាចង់បានតែសេដ្ឋកិច្ចខ្មែរទេឥឡូវនេះដូចខ្ញុំនិយាយយើងរៀបត្បាតពីពេញយួនវាបានសម្រេចផែនការ50ទៅ 60% ហើយចំពោះផែនការបន្លាយពូជសាសន៍ខ្មែរលេបទឹកដីខ្មែរនិងបង្កាត់ពូជសាសន៍ដែលជាគោលថ្នាក់មួយធំបំផុតក្នុងតែរយៈតែ5ឆ្នាំទៅមុខទៀតបើបងប្អូនខ្មែរទាំងអស់នៅក្រុងភ្នំពេញទូទាំងប្រទេសទាំងមន្ត្រីនៅក្នុងគណៈបកប្រជាជនទាំងយោធាទាំងស៊ីវិលនៅតែសំងំខ្លាចហ៊ុនសែននៅតែសំងំយកសក់ដូចស្រមោចក្នុងពីងស្គរនោះវិនិស្សកម្មមួយនឹងកើតមានឡើងហើយចុកចាប់ពេលចាស់ទៅឃើញកូនចៅរបស់ខ្លួនរស់នៅក្រោមអធិពលយួន
ដោយបងប្អូនខ្មែរកម្ពុជាក្រោមដោយលាវពេលនោះទឹកភ្នែកអ្នកទាំងអស់គ្នាសូម្បីតែខ្លាចជាឈាមក៏មិនអាចជួយបានដែរណាដោយបងប្អូនឃើញស្រាប់ហើយនាយឧត្តមសេនីយ៍ជាច្រើនដែលហ៊ុនសែនបន្តបាត់សុទ្ធតែជាជនអវិជ្ជាជាអ្នកលេងជាអតីតជនពាលជាពួកខ្មែរក្រហមដ៏ខូខើដូច្នេះហ៊ុនសែនបានបើកភ្លើងខៀវឲ្យប្រព្រឹត្តអំពើពុករលួយដូច្នេះម្នាក់មានចំការកៅស៊ូនៅអណ្ដូងរ៉ែធ្វើពាណិជ្ជកម្មកាងព្រៃឈើលក់ព្រៃឈើទៅយួនទៅចិនបាទហើយមានបុនស័កនៅវីឡាមានលុយរាប់រយលានដុល្លារបាទហើយបានបណ្ដោះទៅឲ្យបងប្អូននៅអូស្ត្រាលីនៅអាមេរិកនៅបារាំងដែលស្មានតែគេមិនដឹងបាទព្រោះខ្ញុំសូមប្រាប់បងប្អូនថាកាលណានៅសហរដ្ឋអាមេរិកកាលណាច្បាប់គេបង្កើតហើយគេនឹងអនុវត្តទៅតាមទម្រង់ដែលគេនឹងធ្វើជាបណ្ដាបណ្ដាហើយមិនត្រឹមតែខាត់ហ៊ុនសែនគ្រួសារហ៊ុនសែនទេខាត់ដល់អ្នកដែលគ្រប់គ្រងគំនិតរបស់ហ៊ុនសែនបាទដូចបងប្អូនឃើញស្រាប់ហើយហ៊ុនសែនបាននិយាយប្រមានបងប្អូនខ្មែរថាកុំឲ្យទៅអាមេរិកនេះជាអំពើឆ្កួតលីលាមែនទេបាទសូម្បីឲ្យក្មេងអាយុ5ឆ្នាំក៏ហួសចិត្តដែរសូម្បីអាពលពតពួកខ្មែរក្រហមពលពតអៀងសេរីខៀវសំផនក៏មិនល្ងងដល់ម្លឹងដែរនេះហើយជាការធ្វើនយោបាយមួយណាទៅតាមគំនិតដកអាក្រក់ដែលជាចរិតអាក្រក់របស់ខ្លួនដែលធ្វើឲ្យខូចប្រយោជន៍ដល់មិនត្រឹមតែខ្លួនទេបាទទាំងគ្រួសារទាំងជាតិនិងមនុស្សដែលគ្រប់គ្រងបាទណាមនុស្សដែលគ្រប់គ្រងហ៊ុនសែនទាំងប្រមាណណានឹងត្រូវផ្ដល់ផលវិបាកឥឡូវអ្នកឯងមានសុខសន្តិភាពអ្នកឯងរស់នៅក្នុងវីឡាណាដល់ស្កឹមស្កៃមានលុយរាប់រយលាននៅពេលដែលប្រជាជនខ្មែរស្រែកយំស្រែកអង្វរណាឥឡូវមិនអីទេប៉ុន្តែបន្តិចទៀតបើប្រជាជនខ្មែរមិនអាចទ្រាំបានណាបើអ្នកស្នេហាជាតិខ្លះគេមើលឃើញអំពើអយុត្តិធម៌នោះគេនឹងធ្វើនៅអំពើមួយហើយពេលនោះហើយអ្នកឯងមិនដឹងថាអូចង់ទៅអាមេរិកចង់ទៅប្រទេសណាទៅអត់កើតមានទៅយួនហើយបងប្អូនមានចាប់អារម្មណ៍ទេថ្មីនេះកម្មកររាប់ម៉ឺនអ្នកធ្វើបាតកម្មយើងអត់មានឃើញបលិះរបស់ឃួងស្រេងយើងអត់ឃើញបលិះរបស់អាសេអាសុកពេញវុតអត់ឃើញបលិះរបស់ឃ្លាំងហួតណាអត់ឃើញបលិះឬក៏ PM របស់ហ៊ុនសែនរបស់រដ្ឋស្រៀងជាដើមមកវាយណាឬក៏កងសន្តិសុខរបស់សាលាក្រុងមកវៃប្រជាពលរដ្ឋឬកម្មករទាំងនោះទេបងប្អូនសួរថាហេតុអ្វីទេបាទហើយហ៊ុនសែនបានប្រកាសថាទង្វើទាំងនេះគឺជាទង្វើពុំស្របច្បាប់បាទនេះជាយុទ្ធសាស្ត្រមួយដែលហ៊ុនសែនគេនឹងចេញមុខដោះស្រាយរឿងហ្នឹងហើយបាទគេឲ្យណាទោះបីកម្មករនោះធ្វើដោយគម្រោងរបស់គេក៏ដោយធ្វើដោយសុទ្ធចិត្តខ្លួនឯងក៏ដោយគេបណ្ដោយឲ្យបងប្អូនទាំងនោះធ្វើបន្តិចទៀតហ៊ុនសែននឹងចេញមកដោះស្រាយហ៎បងប្អូនមកដោះស្រាយអង្អែលដូចដើរអោបថើបកម្មករសីកម្មករការនីនៅតាមរោងចក្រកន្លងមកស្អាតស្អាតនឹងមកអោបថើបនឹងសុំថតបន្តិចទៀតហ៊ុនសែនចេញមកដោះស្រាយហើយនេះជាល្បិចហ៊ុនសែនដែលធ្វើដដែលបាទបញ្ជាអាមីអាថោងឲ្យធ្វើហើយបានទៅសរុបសេចក្តីបាទបានទៅបបោះអង្អែលកម្មករបន្តិចទៀតនឹងលឺសម្ដេចដេចជោណាឬនឹងភរិយារបស់គេនឹង
មកដោះស្រាយបងប្អូនចាំមើលលើពេលហ្នឹងកម្មកត្រេកអរក៏ប៉ុន្តែខ្ញុំជឿជាក់ថាកម្មកកម្មការនីខ្មែរសពថ្ងៃនេះមិនមែនល្ងងដោយហ៊ុនសែនគិតនោះទេអោបថើបហ៊ុនសែនថតជាមួយហ៊ុនសែនយកបិជេងយកសរងរបស់ហ៊ុនសែនប៉ុន្តែនៅចុងបញ្ចប់ណាការបោះឆ្នោតមួយបពាជាជននឹងចាញ់នេះឥឡូវនេះថ្មីថ្មីដូចបងប្អូនឃើញស្រាប់ហើយរឿងលោកសောខេងដែលលោកសំនស៊ីបញ្ចេញនោះវាធ្វើឲ្យក្តៅដល់ហ៊ុនសែនបាទអញ្ចឹងហ៊ុនសែនយកកន្ទុយពាកនៃការដែលលោកសំនស៊ីបាននិយាយអំពីរឿងកងទ័ពអានេះគឺជាការឃោសនាមួយបាទព្រោះកងទ័ពជាតិមិនមែនកងទ័ពបុគ្គលហ៊ុនសែនទេដូច្នេះយើងទាំងអស់គ្នាក្នុងសង្គ្រាមយុទ្ធសាស្ត្រមានសិទ្ធិនិយាយកងទ័ពអគ្គបញ្ជាការកងខេមរភូមិន្ទទាំងអស់ត្រូវតែណាធ្វើអញ្ចេះតែទៅធ្វើអញ្ចោះនេះជាយុទ្ធសាស្ត្រនៃនយោបាយឃោសនាមួយមិនមែនជាការញុះញង់ណាមិនមែនជាការមួយដែលបង្កអសន្តិសុខជាតិទេឥឡូវបងប្អូនពិចារណាមើលហើយរឿងដែលគួរអស្ចារ្យនោះយើងថាហ៊ុនសែនសុំបីតាឌីប្លូមមិនបានជាប់ផងប៉ុន្តែមានអាមន្ត្រីខ្ញុំនិយាយដដែលដែរហើយអើហើយអើណាចាំផ្ទះដៃប៉ុន្តែមន្ត្រីអស់នោះហ៎មានការអីសុំទោសហើយអូសម្ដេចហ៊ុនសែនណាអាហ៊ុនសែនធ្វើអញ្ចេះអាហ៊ុនសែនធ្វើអញ្ចោះចាំមើលណាជាភាសាអភ័យសិផានអាឈៀងមុនបាទបើស្រុកមានអសន្តិសុខអីកើតមានឡើងពេលនោះមន្ត្រីនៅក្នុងគណៈបកប្រជាជនណាដែលយើងស្អប់នឹងនាំគ្នាចេញមកហ៎ណាអាហ៊ុនសែនអញ្ចេះអាហ៊ុនសែនអញ្ចោះហើយសុំទោសហ៎បងប្អូនចាំជឿទៅណារដ្ឋមន្ត្រីទាំងអស់ហ្នឹងនៅពេលហ្នឹងគឺនាំគ្នាហែកដូចចំនួនពលពតជាងបងប្អូនបងប្អូនមានចាំទេពលពតនៅពេលដែលពលពតមានអំណាចណាមហាលោតផ្លោះមហាអស្ចារមានអីក្រោយមកអាអ្នកដែលហៃអើហៃអើមហាលោតផ្លោះមកអស់មហាអស្ចារគឺក្បត់ពលពតមានអៀងសេរីអ៊ីឈៀនច្រើនបាទឃើញទេបងប្អូនឃើញទេសុំទោសបងប្អូនមានគេមិញខលរំខានបាទដូចបងប្អូនឃើញស្ដាប់ហើយបាទឃើញទេពលពតទៅទីបំផុតមនុស្សដែលហៃអើក្បែរពលពតខ្លាចមនុស្សក្បត់ទាំងអស់ដូចជាហ៊ុនសែនដែរបាទណាដោយសារការផ្សាយនេះរអារអួលបាទខ្ញុំមានគេទូរស័ព្ទមកចូលទៅវាដាច់អស់ចឹងសូមអភ័យទោសបាទខ្ញុំសូមបញ្ចប់ត្រឹមនេះសិនហើយយើងនឹងនិយាយរឿងតទៅទៀតបាទសូមអរគុណសូមជម្រាបលារូបអ្នកទៀតហើយអោ
កុលបុត្រអើយតាអ្នកភ្លេចហើយឬពុំសាងបដាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងបងតាមិនដាច់ឡើយជាតិនឹងថ្កើពេលលីដល់ហើយបើយើងកន់តាមិនដាច់ឡើយជាតិនឹងថ្កើសាយដល់យើងរឹងរឿងអង្គខាងខានដោយជាតិយើងសាមគ្គីសាយដល់យើងរឹងរឿងអង្គខាងខានដោយជីវិតយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវការពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជីវិតជាថ្មី